ណែកធ្លាក់ឲ្យតក់តក់ពងប្រកាត់ភ្លើងផ្លុំភ្លើងឲ្យនាងចិត្តតែជេរកូនជេរជេរដឹងតែខឹងរឿងអីប៉ុន្តែលោកដើរកាត់មុខផ្ទះលឺជេរអញ្ចឹងពេលដែលលឺសំឡេងជេរមិនដើរទៅមុខទៀតទេលោកក៏សំងំនៅក្នុងក្បែរមាត់នៃផ្លូវនឹងសិនដើម្បីស្ដាប់រឿងរ៉ាវអ្វីកើតឡើងជេរជេរជេរប្តីចេញពីផ្ទះមកក៏ប្រើអំពើហិង្សាដាក់នាងប្រពន្ធណាមានទាត់ផងមានទៀះផងមានដាល់ផងស្រាប់តែស្ត្រីហ្នឹងក៏ដួលដំក្បាលទៅកន្លែងកលុកចង្ហុកទឹកមួយទៅណាញោមប្រឡាក់ភក់ឲ្យសម្អអាភក់ប្រឡាក់សម្អហ្នឹងលើកមាត់បានជេរទៀតជេរទាំងកូនជេរទាំងប្តីអញ្ចឹងបានដាក់ថែមទៀតទៅតស្ងាត់មាត់ជេរទៅបានប្តីនឹងដើរទៅបាត់ក្រៅផ្ទះទៅមិនដឹងទៅណាទេលោកក៏គិតនឹងចាប់ដើមគិតដែរលោកដល់កន្លែងគិតដែរអោណោះស្ត្រីបាញ់មិញតែគ្មានអវ័យព្រោះជាងស្ត្រីទេសំឡេងនោះគ្មានអវ័យសម្រស់ស្រស់ស្អាតជាងស្ត្រីទេគ្មានអវ័យដែលញញឹមឲ្យស្អាតល្អជាងស្ត្រីទេចុះយាយប៉ែកម្នាក់នេះក៏ជេរបរោះម្ល៉េះនឹងយាយប៉ែកនោះហ្នឹងមិនមែនអ្នកនៅព្រៃខ្លាទេណាយាយយាយប៉ែកនោះដែលជេរប្តីវាយក៏ផុកមិញនៅជេរទៀតណាចុះអាត្មាអញនៅវត្តមិញពិចារណាថាស្ត្រីសំឡេងល្អណាត្រូវការមានគូសកត្រូវការអីតើអាត្មាអញគួរនឹងបន្តរហូតដល់អស់ជីវិតឬក៏គិតអញ្ចឹងចង់ឲ្យលហែគ្រូបាលោកក៏ចេញពីវត្តអញ្ចឹងដែរលហែគ្រូបាចាំត្រឡប់ចូលវត្តវិញសិតចង់បានគ្រូសាវសុខសាណាមិចបើលេងកូនប្រកាត់ភ្លើងបដាអាឯងជ្រាត់តែចកេះជេរជេរយូរប្តីដាក់កប់ភពហ្នឹងងើបមាត់បានជេរនឹងប្តីទៀតមើលទៅដូចមិនស្រួលហ្នឹងប្តីដាក់បាត់ទៅលោកក៏ធ្វើដំណើរទៅមុខទៀតមិនហ៊ានស៊ូទេទៅមុខទៀតតែមកដល់ផ្ទះមួយផ្ទះមេស្រុកគេហៅមេស្រុកហើយផ្ទះមេស្រុកហ្នឹងជាអ្នកធ្លាប់តំណាក់តំណងរាប់អានជាមួយនឹងភិក្ខុឈ្មោះសជាតភិក្ខុមិញហ្នឹងណាញោមលោកក៏ចូលលក្ខណៈទៅសួរសុខទុក្ខមេស្រុកស្រាប់តែទៅដល់មេស្រុកអត់នៅមេស្រុកចូលទៅរាជធានីទៅចូលទៅព្រះបរមរាជវាំងទៅអញ្ចឹងក៏នៅតែព្រាហ្មណីដែលជាប្រពន្ធរបស់មេស្រុកហើយក៏សាកសួរមិនទៅឧបាសិកាសុខសប្បាយទេហើយចោះយមប្រុសនោះដែលជាឧបាសកនោះសុខសប្បាយទេធ្វើជាមេស្រុកមិនអីអញ្ចឹងណាសុខសប្បាយទេសម្បត្តិស្ដុកស្ដំអញ្ចឹងនាងព្រាហ្មណីតបថាបើពិតលោកម្ចាស់ថ្លៃត្បិតតែប្រពន្ធមេស្រុកមែនហើយនឹងប្តីខ្ញុំកណាមេស្រុកមែនតែវាអត់មានពេលតនេទេលោកម្ចាស់ទោះបីមិនទៅណាក៏នៅតែគិតបោកដាក់ដាក់បោកកូនចៅឯណេះឯណោះបុគ្គលិកឯណេះឯណោះកម្មករឯណេះឯណោះយូរយូរទៅមានតែទ្រព្យសម្បត្តិតែរាល់ពេលសម្រាប់អត់សិនតែបានអន់ជាងជីវិតកម្មករទៅទៀតកម្មករធ្វើការឲ្យយើង
យើងឲ្យលុយទៅគាត់ក៏ដេកលក់ស្រួលយើងមានលុយជួលគាត់ក្រោយពេលទៅជួលគាត់បានយើងដេកអត់លក់ខ្លាចធ្វើឲ្យយើងមិនល្អអញ្ចេះអញ្ចោះហើយផ្នែកខាងនេះធ្វើមិនល្អផ្នែកខាងនោះធ្វើមិនល្អផ្នែកខាងនោះទៀតធ្វើមិនល្អហើយណាមួយកិច្ចការរាជការនឹងទៀតប្តីនោះឲ្យឡៃតិចតិចចូលទៅវាំងតិចតិចចូលទៅវាំងហើយខ្លួនគាត់ធ្វើការតែម្នាក់គាត់ពេលបាយមិនមានបាយពេលជាមួយគ្នាឲ្យញឹកញាប់ទេបបាក់ណាស់លោកម្ចាស់មិនសុខទេលោកចាប់ផ្ដើមគិតទៀតញោមញោមអើយគិតទៀតហ៎មិញតកូលរៀងមិនមានទេរៀងក្រដែរបានគ្រាន់តែត្រឹមមកកក់ភួកគិតទៅវាសុខណាស់បែរជាកក់ភួកហើយនៅជេរទៀតតើស្ត្រីនឹងវាសុខអត់ម៉េចសត្វមកដល់តកូលគេស្ដុកស្ដំតណៈដល់ទៅមេស្រុកមកស្រុកហ្នឹងគេកាន់កាប់ទាំងអស់សួយសាអកស្រែចការច្បារដំណាំគេកាន់កាប់ទាំងអស់ទ្រព្យសម្បត្តិមានរាប់កលែងប្រាក់មាសមានមកកោបបែរជាពោលពាក្យថាមិនសូវមានសុខសេចក្តីសុខសោះមិនសូវបានទទួលទានបាយជុំគ្នាមិនសូវបានធ្វើអំពើល្អរួមគ្នារវល់នោះរវល់គិតនោះគិតអញ្ចឹងលោកក៏ស្ដាប់រឿងរ៉ាវហ្នឹងហើយលោកក៏ដើរទៅមុខទៀតទៅណាស់ញោមហើយក៏គិតពេលដែលដើរផ្លូវហ្នឹងគិតទៀតដែរគិតទៅរកគូយកបបានគូធូធាអញ្ចឹងមានពេលណាស៊ីបាយជាមួយគ្នាអញ្ចឹងមើលទៅដូចអត់ផេះទេទៅទៀតដែរនិមន្តទៅទៀតតាមផ្លូវហ្នឹងទៅដែរជួបគ្រួសារមួយទៀតលោកលឺសំឡេងយំចេញពីផ្ទះហ្មងញោមស្រីហ្នឹងគាត់យំណាយំហ្នឹងគឺដោយសារតែប្តីគាត់ស្លាប់ស្លាប់ដោយសារប្តីហ្នឹងគាត់ទៅរកស៊ីនៅក្នុងព្រៃស្រាប់តែត្រូវពោះចឹកស្លាប់ទៅអញ្ចឹងប្តីហ្នឹងនៅតែអោបប្រពន្ធហ្នឹងនៅតែអោបខ្មោចប្តីហ្នឹងចេះតែយំយំសណោះអើសណោះសណោះអើសណោះរៀបរាប់អង្គួនណាទ្រពអង្គួនណាឃ្លៀតស្រឡាញ់គ្នាសិតតែចាប់ដៃគ្នាតែនៅឯតោះចាស់កោងខ្នងឥឡូវបងចាំពាកសំដីងាប់ចោលអូនទៅបាន2ឆ្នាំសោះឃើញទេញោមអត់បានចាស់កោងខ្នងយំសណោះរៀបរាប់អញ្ចឹងហ្នឹងលោកក៏គិតទៀតដែរគិតថាលោកមកថយសិញ្ចឹងពិចារណារឿង3គ្រួសារបាញ់មិញនេះញាតញោមណាដល់វគ្គលោកគិតដែរ1ស្ត្រីល្អបែរជាជេរឈ្ងុយម្លេះនេះលោកវិភាគពីរឿងទី1នេះពីមុនតែគាត់មិនទាន់មានកូនមកអង្គុយប្រកាត់ភ្លើងហ្នឹងតើណើបែបគាត់ផ្អែមល្ហែមនឹងគ្នាណាស់សេចក្តីស្នេហារបស់គាត់គ្រាដំបូងដែលមិនទាន់មានកូនហ្នឹងតើណើបែបផ្អែមល្ហែមនឹងគ្នាណាស់អញ្ចឹងមែនទេញោមញោមដំបូងដំបូងផ្អែមអញ្ចឹងមែនណាសួរយាយយាយមើលផ្អែមអញ្ចឹងមែនណាប៉ែមអូបើបើទឹកនោមប៉ែមចង់លឹះទៀតប៉ែមណាស់ឲ្យសិតតែអញ្ចេះឲ្យសិតតែអញ្ចោះអ្វីដែលបង្ហាញខ្លួនឯងថាស្អាតថាល្អហ្នឹងគឺជួបគ្នាគ្រាដំបូងហ្នឹងហើយចំណាំមើលមិនតែប្រពន្ធប្តីទេអ្នកដតីក៏ដែរអាជួបដំបូងហ្នឹងអួតដែរមហាអួតស្លៀកពាក់សិតថាល្អដើម្បីទៅបង្ហាញគេថាឯងល្អណាញោមពាក់ខ្សែកក៏ល្អ
តស៊ីកាតបនទៀនជីសិតតឡានឡានមានជីហើយបើដាក់អាកតុយគេមិនចង់ចង់មកដាក់មុខរោងការហ្មងឲ្យចុះមកឃើញតែចុះពីឡានហ្មងហ្នឹងណាញោមចង់ឲ្យគេដឹងអញ្ចឹងតែឯងហ្នឹងវាស្អាតហើយមនុស្សក៏ថាឃើញអញ្ចឹងវាចាប់ចិត្តស្រួលតំណាក់តំណងហើយបើអ្នកជួយអាយ៉ៃឡានគេប្រាប់ថាបងណាទៅក្នុងអត់រួចទេឡានច្រើនណាស់បងឯងចតហ្នឹងឲ្យដើរទៅមើលមុខឲ្យកញ្ញើមុខដូចគេចងបាញ់អញខំលៀងឡានតែមកអួតអ្នកកាងឯហ្នឹងឲ្យណាណីទៅបើណាដឹងឲ្យដើរចងកន្លះគីឡូហើយមកមិនដល់កន្លែងកាបើដឹងអញ្ចឹងជាកង់3មកតាមថ្ងៃឯនេះញោមអត់បានអួតព្រោះអីចង់អួតដែលគេដឹងថាយើងនឹងវាស្អាតវាល្អដល់ទៅពេលនៅទឹកហូបជាមួយគ្នាចាប់ផ្ដើមនិយាយពីល្អដាក់គ្នាហើយមើលត្រប់សម្បត្តិអួតមើលទៅដូចសមណាតែយើងមិនដឹងជួបដំបូងសមណាចង់រាប់អានណាចង់សុំលេខទូរស័ព្ទចង់សួរចង់សាកគេលោកមានខ្នងធំសណុកពឹងគេលោកខ្នងគេធំណាអើសណប់ពឹងកែលោកឯងកុនឯងអសន់អីទៅបានខ្នងគួសំក្រែងពឹងឃើញទេយើងក៏អត់ដឹងរឿងអីដល់តែអ្នកដឹងរឿងគេគិតដែរមកបាចៃលុយធនាគារទិញសំស្មាអញដឹងនៅវេទនាណាបានខោអាវស្អាតស្អាតហ្នឹងជួលគេមកពាក់ទេនេះសួរអញនេះអញដឹងច្បាស់ទេឃើញទេណាឃើញទេគេញោមឃើញយ៉ាងដូចហ្នឹងហ៎ហើយត្រឹមតែមានអាហ្នឹងអាណាក៏គេមានដែរបើប្លង់ផ្ទះប្លង់ដីនៅធនាគារទាំងអស់ហ្នឹងមិនសួរអញទេអញដឹងទាំងអស់ហ្នឹងអូដល់គេគិតទៅបងអូអានេះថោកអីចុះឯងស្លៀកមិនសូវស្អាតជិះម៉ូតូមកទេប៉ិនអត់មានប្លង់នៅធនាគារផងហ៎ឃើញទេឃើញអញ្ចឹងហ៎ញោមជួបដំបងល្អមែនទេញោមឥឡូវហ្នឹងប្តីហើយប្រពន្ធហ្នឹងអាដំបងក៏លុយដាក់គ្នាដែរអាពេលសាក់សួរអាពេលមកសួរអីចឹងណាញោមទៅសួរគេមកសួរយើងសួរគេហ្នឹងជាភាសាប្រុសទៅសួរខាងស្រីហ្នឹងអាឯងអត់ទេបើតែគេហៅបងប្អូនគេអាណាមានឡានទាំងអស់ទៅផ្ទះស្រីហ្នឹងដើម្បីសួរចង់ឲ្យអីចង់ឲ្យម៉ែឪខាងស្រីបងប្អូនខាងស្រីហ្នឹងឃើញតែខាងប្រុសសិតតែឡានតកូលគេគ្រាន់បើឃើញទេញោមមានតែខ្លះទៀតទៅជួលឡានគេមកទៀតមកព្រឹកហ្នឹងឯងយកម៉ានហ្មងចប់ពិធីជាប់ពាក្យហ្នឹងឧទាហរណ៍ទៅសួរអា507ឧទាហរណ៍ណាអាលុយផុតលេខយកមកព្រឹកហ្នឹងខ្ញុំយក300អីបើអាចទៅបើកឲ្យបានទេបើកបានធ្វើជាអង្គរៈអើ300ចឹងហ្នឹងអាហើយខ្លះទៀតមិនចឹងទេតពឹងពួកម៉ាក់ណាមានឡានថ្ងៃហ្នឹងបងគេទាំងអស់ព្រះថាថ្ងៃអញស្អែកត្រូវដល់ថ្ងៃឯងទៅស្ដីគេទៅមិនយកឡានទៅច្រើនដើម្បីឲ្យខាងនោះគេឃើញថាឯងហ្នឹងវាគ្រាន់បើគួរសមខាងស្រីនេះក៏អត់ដែរប៉ុន្តែលឺគេមកវារឿងគួរសមខំហៅញាតិណាមានឡានជិះអត់បើទៅណាក៏មកបញ្ឈរបែរផ្ទះដែរដាក់នឹងដាក់ក្បែរនោះអូវឃើញតែឯងនោះវាធុំធានណាស់ឯងនោះវាគួរសមដល់ឲ្យប្រកបថ្លៃផ្ទះ10000ឧទាហរណ៍$10,000ឧទាហរណ៍ណាញោមណាបានមិនដឹងហាងឆេងនឹកទេបើឆៃបើឲ្យសៀងដឹងខ្លះអង្គឲ្យមួយតោនប៉ុន្មានដឹងព្រោះគេអាសាយកមកប្រគេនលោកដល់ពេល10000ដុល្លារ
នោះក៏គេមើលទៅដូចសំអាគេប្រកបហ្នឹងប្រហែលបានណាព្រោះមើលទៅឡានមកម្លឹងៗទៅហើយហើយនេះក៏គិតដែរប៉ុណ្ណឹងក៏មិនខ្លាចអីឲ្យណាមកប្លង់ដីមិនទាន់ដាក់ធនាគារផងឲ្យព្រោះតែអាប្លង់មួយជាប់នៅធនាគារខ្ចីលុយគេ10,000 ដុល្លារឲ្យថ្លៃផ្ទះអត់ទាន់ប្រាប់ប្រពន្ធទេនាងហ្នឹងអត់ទាន់ប្រាប់ទេតលកាឲ្យបានប្រាប់ហោលុយសងបងរំលោះគឺបងរំលោះអីគេប្រកបថ្លៃផ្ទះ10,000ណាឥឡូវនោះសងអានឹងវិញសងមុខឯងលុយប្រកបអត់មានស្គាល់ងាប់ចឹងនឹងយកទៅឃើញឡានច្រើនហ្នឹងឃើញឡានច្រើនឡានអញជួលគេទៅអញទៅមានស្អីលុយថ្ងៃហ្នឹងទៅអើឥឡូវទីណា10,000យកទៅ10,000បានប៉ុណ្ណេះជួយរកសងគ្នាហ្នឹងអានឹងអសមមុខនេះមកសម័យហ្នឹងវាច្រើនតែអួតតែអត់មានអីសោះអញ្ចឹងណាញោមញ៉ែដល់ជឿថាអាចមានខ្លះទេមានច្រើនតែអួតអញ្ចឹងតែអាត្មាយល់ល្អអាត្មាថាបរិហាញគេឲ្យឃើញអស់អាអ្វីដែលយើងអត់នឹងត្មងទៅកុំបាច់ទៅអួតគេអីតើឥឡូវហ្នឹងបងអូនអាត្មាមានកិច្ចការចង់មួយតើបងអូនកូនតើហើយដល់បងអូនពៅកាហើយអូនកូននឹងប្រាប់មកទៀតណាមកសួរបើគិតតែយើងអ្នកទេសនាហ្នឹងវាសម្បើមមកស្មាប្រាប់ថាញោមឥឡូវខាងញោមក៏កោខាងអាត្មាក៏កោនោះកោដូចគ្នាគេឆ្លាញ់គ្នាហ្នឹងហើយឥឡូវគេត្រូវគ្នាហើយតែអាត្មាប្រាប់ចាស់ចាស់គាត់មកជួបគ្នាហើយណាមកថាញោមបើម៉ែឥឡូវអត់មានទេស្លាប់តាំងនៅតូចតូចហើយបើផ្ទះអត់មានទេមានដីភូមិក្បាល15ម៉ែត្របណ្ដោយ60ម៉ែត្រដីភូមិហ្នឹងតែប៉ុណ្ណឹងអាក្បាល5 10ហ្នឹងហើយអត់មានផ្លូវចូលរួចទេជីតែម៉ូតូបានចូលរួចអត់មានទេហើយអ្វីយើងប្រាប់អស់អាអត់ឲ្យទទួលយកបានយកបើយកមិនបានក៏មិនទៅអូអីគេព្រមបើគេព្រមរឿងហ្នឹងបើគាត់ព្រមរឿងហ្នឹងអ្នកណាក៏ដោយឲ្យនិយាយប្រាប់អស់ឲ្យព្រមរឿងហ្នឹងណៃក្រោយអត់បាច់ប្របាក់រឿងអួតគេចឹងនេះអត់បាច់ឆ្លុះគ្នាមែនទេញោមអើចាំប្រាប់ឲ្យតើតើគ្នាក្រមានស្អីឥឡូវមិនក្រប្រាប់តើគ្នាល្ងងមានស្អីឥឡូវមិនល្ងងប្រាប់តើគ្នាមិនចេះអីឥឡូវមិនចេះអីមែនហ្នឹងអត់មានអីត្រូវខាត់ទេអញ្ចឹងអាត្មាមែនអាត្មាជាចាស់ទុំបើយើងជាបងគេម៉ែឪអត់មានត្រូវសួរបងមែនទេញោមណោះណាញោមណោះអីអាត្មាតើបើគេព្រមតែស្រឡាញ់ក៏ស្រឡាញ់អាត្មាមិនទៅខ្វាត់ទេធម្មតាគេបានគ្នាយើងក៏ធូរចិត្តដែរមានគ្នាគេដែរហើយកោយើងនៅតែបងចិត្តតែរោសួររោចិត្តតែថែចិត្តតែមើចិត្តតែដេញចិត្តតែដោអាកោផោះអីផោះប្របាឥឡូវគេមានគ្នាយើងក៏មិនធូរណាញោមណាតែអត់អួតចឹងទេប្រាប់អស់ហលីងហ្មងថាអត់មានទេស្រុកកំណើតភូមិតាពាំងខ្នាឃុំអង្គតសោមស្រុកត្រាំកក់ខេត្តតកែវទៅតែមើលទៅទៅសួរទៅណាក៏គេស្គាល់ដែរអញ្ចឹងហ៎អញ្ចឹងអត់អួតអញ្ចឹងហ៎ហើយយកអួតមកត្រូវអីមែនទេញោមចាអួតថ្ងៃហ្នឹងថ្ងៃក្រោយគេដឹងថ្មុកយើងវាអន់អញ្ចឹងមែនវាអន់ជាងអ្វីដែលយើងមកអួតទៅទៀតមែនទេញោមនេះមកប្រាក់ដាំកុំជាអួតអញ្ចឹងហ៎សុកចិត្តអាលៈផ្ទះណាមានឡានជាខ្ចីមកគេមកប្រឈមមុខផ្ទះហ្នឹងវាច្រើនតែបងប្អូនសិតអ្នកស្ដុកស្ដំអីចឹងណាញោម
ឯដល់ហើយតាមពិតទៅអត់ស្អីក៏អត់ចឹងដូចខ្មាស់គេមែនទេញោមណាហ្នឹងឯងអានេះហើយនិយាយពីរឿងភិក្ខុសជាតិតែភិក្ខុបាញ់មិនលោកវិភាករឿងហ្នឹងពីមុនផ្អែមណាស់ផ្អែមមើលផ្អែមស្រាប់ដល់មើលដល់បានកូនមួយពងអង្គុយដាំបាយលេងជេរជេរដល់កប់ក្នុងភពហ្នឹងងើបមកជេរទៀតណាញោមគិតមើលចឹងអាចដបងហ្នឹងណាគឺបានន័យថាមិនណាក៏ដោយគឺផ្អែមហើយមែនទេញោមណាមកអំពីអីអត់តាន់ស្គាល់គ្នាអត់តាន់ស្គាល់ចិត្តអញ្ចឹងអ្នកដន្លងអ្នកដន្លងជួបដបងហ្នឹងគេពងអួតដែរតាន់ស្គាល់ថាគេនឹងមានស្អីខ្លះណាហើយជាអាម៉ៃមើលមើលជើងថ្មិញមើលតំណងមានអីស៊ីច្រើនអត់ទេបើតែជើងថ្មិញស្ងួតស្ងួតក្រហើយបើតែជើងថ្មិញរៀងមកសើមសើមចាក់រហូតហ្នឹងអាហ្នឹងបែរក្ដៀវរាល់ថ្ងៃអាហ្នឹងបែរគេអុកញ៉ាហ្នឹងអ្នកក៏មើលតែជើងថ្មិញណាញោមអើអីបើញោមញោមណាមានកូនកំឡោះអីទៅស្ដីគេបើថ្មិញយើងដាក់ទេបោះចោលហើយទៅហើយខ្ញុំញ៉ាំនៅតែចាញ់មកអញអត់ទេស្អីក៏អត់ទេនៅតែចាញ់ក្រណាមិនដឹងលាក់ទៅស្អីមែនទេញោមណោះមិនដឹងលាក់ទៅស្អីអំបាច់ផលិតចាញ់ហ្នឹងហើយអញ្ចឹងឲ្យយើងប្រហាយឲ្យហើយដល់ទៅយូរទៅអត់សូវឆ្លោះគ្នាទេព្រោះយើងដឹងគ្នាហើយហើយមែនទេញោមណោះណែអាប្តីប្រពន្ធចឹងដែរណាអូអាដបងស្នេហាដបងគេលក្ខចរិតគេគេធ្វើសុភីសកុតសកុំរំទុំឆ្លើយមហានហើបប្របោមាត់ហ្នឹងឯងចាបងចាហើយអាប្រុសហ្នឹងចឹងដែរបើនៅផ្ទះផកឲ្យលកាប់មុខបន្តទៅនោះអត់ទេរំទុំស្អីក៏អត់ដែរខ្ញុំសែផឹកបានតែបន្តិចបន្តិចហ្នឹងខ្ជិបខ្ជិបពេលមានកម្មវិធីបន្តិចបន្តិចកុំឲ្យគេថាយើងនឹងអត់ស្វាគមន៍ញាតហ្នឹងខ្ជិបបន្តិចបន្តិចហ្នឹងហើយបៀក៏មិនចេះលេងដែរព្រោះលេងកាលណាក៏ចាញ់រហូតហ្នឹងមិនដែរចេះគេទេស្អីអត់សុភាពខ្ញុំហ្នឹងហើយអាម៉ែគេជួយបញ្ជាក់ថាមកកូនខ្ញុំនៅស្រុកភូមិណាក៏ស្រឡាញ់ណាអត់សូវចេះមាត់ករឿងរ៉ាវណាទេដឹងថាពីធ្វើការសុខមកអានោះបច្ចៈឯងមកតំងនឹងទៀតសត្វអត់ដឹងទាំងអស់មែនទេញោមណាការហើយមួយថ្ងៃពីរថ្ងៃស្រឡាញ់គ្នាមែនទេមែនទេញោមចាំមើលចាំមើលរាប់ពីខែទី1ក៏មករាប់រាប់ពីអាខែទី2មកសិនថ្ងៃខែទី2ហ្នឹងតិចចេះអន់ចិត្តតិចទួចេះងក់ចេះណោអីតិចទួចណាញោមណែក្រោយមក3ខែកន្លងផុតទៅអានឹងចេះតិចទៀតដែរកាលមុនផឹកខ្ជិបបន្តិចបន្តិចកុំឲ្យវាខុសដល់ពេលអា3ខែកន្លងមកដាក់ម្ដង3កំប៉ុងដាច់មកបោះឲ្យសុប្រកហើយស្ដោះទៅបាត់ភ័យខ្ជិបបន្តិចបន្តិច3កំប៉ុងក៏មិនបានអាមួយនោះប្រខំអីមិនអស់ប៉ុណ្ណឹងទេបងណាញោមណោះណាញោមណោះណាស់ហើយដល់អាខែទី4មិនតែ3កំប៉ុងណានោះម្ដងកន្លះកេះហើយដល់នាងនោះអាឡៃកាចាចាតោះនេះផឹកពេកលេងស្រាប់មាត់ហើយមិនប្រកាច់មកផ្ទះទេថ្មហ្នឹងហើយអានោះកាលមុនចាចាចាឥឡូវសិតប្រកាច់មែនទេញោមចានអាខែទី4ទី5ទី6ទៅមួយឆ្នាំ2ឆ្នាំ3ឆ្នាំហ្នឹងវាអាច
លបេះខ្លះទ្រាំបានលបេះខ្លះមែនទេញោមណោមែនមែនហ៎សត្វលបេះហើយលបេះខ្លះចឹងទៅខ្លះទៅលបេះទៅមកខ្យល់ទៅមកជាប់គ្នាវិញទៅខ្លះទៅក៏បានលែងគ្នាបានកូន1កូន2ចឹងទៅតែមានឯណោះ2 3ទៀតទៅហើយក៏គេជុំគ្នាវិញអាហ្នឹងមកអំពីគេយល់ពីចរិតស៊ីជម្រៅរបស់យើងចាប់ផ្ដើមប្រែហ៎មែនទេញោមណោចឹងលោកគិតអញ្ចឹងលោកគិតថាអូអាត្មាអញអត់ប្រថុយទេមកមើលគ្រួសារទី2មានស្ដប់ស្ដំណារត់តែពេលសម្រាក់មិនបានអ្នកមានហ្នឹងសម្រាក់អត់បានទេបើមានមកអង្គុយចិត្តយើងណាទូរស័ព្ទក៏គាត់មិនអាចទំនេរបានដែរមូលហ៎គេទេស៊ូនេះគេទេស៊ូនោះគេនិយាយពីនេះនិយាយពីនោះអោះមួយទៀតនិយាយពីរឿងទ្រព្យសម្បត្តិរបស់របរអីបើថាទៅណាបើតតតែមានមុខធំធំបើមុខតូចតូចទៅដូចកើឃើញទេខ្ញុំអោះពេលខ្លះទៅបើថាកម្មវិធីណាណីតតតែរៀបចេះរៀបចុះអាវត្រូវឃើញទេហើយដល់ពេលមើលអាជីវិតពិតមែនទេរត់តែពេលប្តីហើយនឹងប្រពន្ធឲ្យបានបាយជុំគ្នាអត់សឹងតែមានមូលះក្រុមហ៊ុន2 3កន្លែងសេចក្តីសុខវាអត់ឃើញមានសោះមែនទេខ្ញុំណោះអញ្ចឹងគិតទៀតណាសុជាតិវិខុគិតទៀតណាចាប់មកដល់គ្រួសារទី3ប្តីងាប់បាត់យំមកយំពោះចាក់មិញអូតិចផ្លេចទៅយាយយាយមានផ្លេចហ៎អត់ទេហ៎ណងឲ្យពោះចាក់មិញណថាបងឯងស្រឡាញ់កូនដល់ចាស់កោងខ្នងឲ្យបងមិនបានតែ2ឆ្នាំងាប់ចោលអូនឃើញទេចាំបើចៃដន្យអាត្មាអញការហើយស្រាប់ងាប់ចឹងទៅគិតមិននាងនឹងមិនមិនម៉ាយដែរហើយអញ្ចឹងបើសិនមិនអញ្ចឹងនាងនឹងងាប់មុនទៅគិតមិនអញ្ចឹងអារឿងនឹងជួបឲ្យប្រត់នេះសង្សារវត្តនេះប្រកាសជាមានច្បាស់លាស់ណាស់មែនទេញោមឈប់គិតណាលោកទៅមុខទៀតចូលព្រៃតែម្ដងអស់ផ្ទះហើយណាញោមចូលទៅព្រៃហ្នឹងគិតថាចង់គង់ឲ្យវាស្ងប់ក្នុងព្រៃហ្នឹងណាក្រោមដើមឈើត្រជាក់រសៀមកហ្នឹងគង់ក្នុងព្រៃដើម្បីប្រមូលអារម្មណ៍ឲ្យវាស្ងប់ទើបបានត្រឡប់ទៅវត្តវេលវ័នវិញសាប់ឲ្យចូលទៅឃើញសពបរោះម្នាក់គេយកមកចោលក្នុងព្រៃណាញោមហើមមានកន្លែងខ្លះសមានកន្លែងខ្លះខ្មៅហើយកន្លែងខ្លះនោះថ្មញឆ្ញាញ់កន្លែងខ្លះនោះឃើញភ្នែកធ្លែមកក្បាលពោះហើមទៅភ្លីងភ្លីងហើយមើលទៅដូចចេញមកហៀទឹកមាត់តាមតិចតាមមាត់ហ្នឹងអាទឹកត្នៃអីហ្នឹងចាប់ដើមគិតអោទោះបីជាស្អាតយ៉ាងណាពេលងាប់គ្មានអាណាមកចិត្តទេគេចោលអញ្ចឹងគេចោលអញ្ចឹងទៅមុខតិចទៀតឃើញទៀតសត្វខ្ចាក់ឆ្កែកចចកសត្វអីផ្សេងផ្សេងពងទាញដៃមនុស្សហ្នឹងយកទៅស៊ីហ៎ញោមទាញដៃខ្មោចហ្នឹងហ៎ទាញជើងទាញដៃមកហែកអាយ៉ាអាយាយខ្លួនប្រាណអស់ក៏ពិចារណាទៅអោគ្មានអីល្អទេបើនៅទីបញ្ចប់មកវាត្រូវតែប៉ុណ្ណឹងវាចោលហើយនៅហ្នឹងអត់មានកន្លែងណាត្រូវទៅទៀតទេល្អប៉ុណ្អីក៏ដោយចោលបញ្ចប់ហ្នឹងអាត្មាបិទមុខកញ្ចក់បន្តិចនិយាយរឿងយើងសពថ្ងៃវិញណាញោមណាណាញោមណានិយាយរឿងយើងវិញឥឡូវនេះវានៅអួតតែត្រង់នៅមានតែហើមតានៅអាមានតែហើមដកចេញដកចូលហ្នឹងតាដែលអួតគ្នានោះមែនទេញោម
លៀបលុនលៀបម្សៅលៀបលេធ្វើអីស្អាតបាតហ្នឹងវាសារនៅសល់ទាំងហើមហ្នឹងតើអាសាសៈបាសាសៈវានៅតែវានៅអួតគ្នាហ្មងឃើញទេញោមអួតហ្មងស្អាតចេះស្អាតចុះហើយបើសិនជាពាក់មាសពាក់កលៃក៏អួតគ្នាណាញោមអួតមកចប់អួតបានសម្រស់ចេះសម្រស់ចុះតែបើសម្រស់ល្អហ្នឹងក្រោយពេលឯងងចោលហើយគ្មានណាដែលចិត្តដូចក្នុងព្រៃដែលសេចក្តីវិខុទៅជួបបាញ់មិញចឹងមែនទេញោមមែនមែនសម័យព្រះមិនមានរឿងម្នាក់ឈ្មោះសិរិមាសិរិមាហ្នឹងមិនជាអ្នកដែលរូបស្អាតដាច់គេនៅរាជគ្រឹះហ្នឹងតាហើយនរណាក៏ដោយឲ្យតែមកដល់ដែនមគ្គធៈស្គាល់ជាងគេសិរិមាហ្នឹងមកហើយពួកសិទ្ធិកហបតីកូនស្ដាច់ពីនគរផ្សេងផ្សេងឲ្យតែមកដល់គឺសួររសិរិមាណាសួររសិរិមាស្អាតពេកទៅវាមិនទៅជាបានទៅបោះរបស់អ្នកណាមួយច្បាស់ណាញោមស្អាតពេកទៅទៅជាស្រីផ្កាមាសប្រចាំព្រះនគរបដោយអ្នកណាចង់បាននាងក្នុងមួយយប់តម្លៃ 1,000 កាបណៈស្មើនឹង63តម្លឹងអឺថ្លៃណាស់មែនទេញោមណាថ្លៃហ៎អឺចឹងសេដ្ឋីមកក៏ត្រូវការស្ដាច់មកក៏ត្រូវការរហូតតំនាងអាត្រូវការនោះឈូសគ្នាទៀតអានេះដាក់ពាក្យមុនអានេះមកក្រោយអត់អានោះដាក់មុនអត់បានដល់ក្រោយឆ្លោះគ្នាទៀតអញ្ចឹងណាញោមក្រោយមកបានសែកគុកអុត្តរានឹងត្រូវទៅបានសិកាអុត្តរានឹងមកប្រាប់ពីផ្លូវនៃការបដិបត្តិសេរិមាលែងខ្វល់រឿងនឹងទៅសេរិមាមកសិលរទានសេរិមាមកមកស្ដាប់ធម៌សេរិមាមកដាក់បាតក្រោយមកធ្លាក់ខ្លួនឈឺហើយគេលឺតែស្អាតស្អាតរហូតដល់ធ្លាយបឋិជនភិក្ខុមួយអង្គនោះមកដែរជាប់លោកទៀតដល់វេនគេចាត់គ្នាឲ្យបានដល់នឹងមួយអង្គនឹងលោកចាំតង្កល់បានដល់វេនអញទៅជួបសេរីមាម្ដងមើលមុខអ្ហ្មេចឮគេថាល្អណាស់ល្អណាស់នោះតែបើដល់វេនទៅលោកក៏ទៅទៅតែទៅដល់ចំថ្ងៃនាងនឹងឈឺថ្ងៃហ្នឹងញោមគ្រឿងតែងកាយអត់បានពាក់ត្រឹមត្រូវកវលក៏អត់អាយាក៏អត់តែកក៏អត់ស្អីក៏អត់ផាត់មុខផាត់មាត់ក៏អត់ដែរមកទាំងឈឺហ្នឹងដាក់បាតដាក់អីហើយត្រឡប់មកវិញលោកមកគិតហ្មងក្នុងកត់អីចាំបើឈឺស្អាតម្លឹងឡងអាកើមិនតាន់ឈឺមិនទៅនិយាយមែនតើណារឿងនោះរឿងមែនតើណាញោមតើមែនតើសួរចាមែនទេលោកចានេះកុំឲ្យចេះតបាឡោហ្នឹងចេះថាណាហឺហ្នឹងមែនតើណាញោមអីចុះបោស្អាតអីចុះបើអត់តែងខ្លួនឈឺហើយម្លឹងចាពេលដែលអត់ឈឺនោះមិនទៅបាយក៏អត់យកទៅចាក់ដាក់ឯងលោកប្អូនបាទនោះណាស្រឡាញ់គេអាគេអត់ដឹងរឿងសោះនោះខ្ញុំគិតណាមានម៉ាក់ហ្នឹងដែរតើតើដល់ទៅពេលហើយខ្ញុំក្រោយមកនាងហ្នឹងស្លាប់ទៅស្លាប់ទៅស្លាប់ទៅបរិជាលោកដឹងបរិជាមិនតាន់ឲ្យយតនាទេព្រោះសិរិមាតម្លៃខ្លួនថ្លៃណាស់សិតតែ 1,000 ថាបណៈឥឡូវស្លាប់ហើយណានាចង់យកមកដេញថ្លៃមកព្រះជាណាញោមដេញថ្លៃមកដាក់ដំបង 1,000 ស្ងាត់ដូចចោលលួចសេះវាសន្មត 1,000 ដូចកាលមុនហ្នឹងមនុស្សបុកក្បាលគ្នាស្រាប់ដល់នាងសិរិមាដាច់ខ្យល់ហើយអត់មានហ
ហើយកាលនោះព្រះសាស្តាព្រះអង្គឲ្យនិមន្តភិក្ខុនឹងទៅដែរតាទៅដែរទៅអង្គេដែរដល់ងប់ទៅអង្គេដែរបាទចង់តែដេញថ្លែងគេដែរទៅអង្គេដែរ1000អត់មានអ្នកត្រូវការ900កហបណៈមើលមានសទ្ធិកហបដីណាត្រូវការទេអត់900អត់មាន800ចុះហូបចុះចុះចុះពី800មកដល់100អត់ចុះមកសេនម្ដងអត់ទៀតឥឡូវឲ្យតាទេមកណានាយកយកទៅឲ្យតាទេអត់ទៀតហើយមានអ្នកយកទេមានអ្នកយកទេយាយយកទេអេតាតាមិននឹងយកផងចាំតែយាយយកទេមែនទេយកតើបានឱកាសហ្នឹងបានលើកឡើងថាមនីលភិក្ខុព្រះបរមសម្ពុទ្ធណាញោមហ្នឹងមនុស្សដែលមានតម្លៃតែពេលនៅរស់ទេតែពេលដាច់ខ្យល់ហើយឲ្យទៅទេក៏គ្មានអ្នកយកដែរក្រោយមកសំវេកខ្លួនឯងណាអូណោះតាមសភាវៈពិតអញ្ចឹងមែនក្រោយមកភិក្ខុហ្នឹងសម្ដេចធរជាន់ខ្ពស់ដែរញោមដោយសារដើមហេតុរឿងហ្នឹងតាញោមអើយចឹងហើយយើងលោយើងគួសំអីហ្នឹងបានតែនៅដង្ហើមអញ្ចឹងទេជួនកកដានេះមកទេសអីញោមហ្នឹងបាននៅដង្ហើមហ្នឹងតាតិចនេះទេដូចគុណមកកណាមកខែមកចែកម៉ោងមកទេសដល់តកែវឥឡូវលែងមកទេសកំពង់ចាមអស់ហើយមកមកចំណែនតកែវនេះទៀតមកប្រាប់តែញោមណាតាំងពីវះចកេះមកតាមម្ដែតោឆ្ងាយកណាមើលរាល់ថ្ងៃឃើញតែទេសលហូតកំពង់ចាមលែងមកនឹងអ្នកកំពង់ចាមចេះព្រៃវែងលែងមកហើយដូចគុណដែរព្រៃវែងចែកមកថាញោមមកមិនចែកដូចមុនទេឥឡូវហ្នឹងគុយលើក្រែមិនបានប៉ែនផងស្មានទៅមិនទទួលទេអាឆ្ងាយឆ្ងាយព្រោះកាជានោះដើរទេអស់ហើយតែឥឡូវទៅចំណែនអ្នកតកែវនោះអាតកែវរហូតតកែវរហូតទៅនៅតកែវណាទៅនៅទៅណាមែនទេញោមមិនទេតកែវណាញោមណោះហើយត្រឹមនាងខ្មៅមកដល់ព្រៃខ្លាហ្នឹងមានឆ្ងាយឯណាឡើងមកប្រយមកប្រុចម្ដងនេះប្រោកទេប្រុចឃើញទេញោមទេហើយតាអេវ៉ាន់ប្រុយទៅវិញណាមានអីប្របាកហើយបើលេឧទាហរណ៍ដូចកាលមុនលេងបទីមានជ័យញោមណាកាលនៅវត្តបទុមទេបទីមានជ័យចប់ម៉ោង5ចេញពីបទីមានជ័យទៅមកដល់វត្តបទុមម៉ោង1ចិត្តភ្លឺនោះហើយមកសិនបានបន្តិចអាម៉ោង5ម៉ោង6ទៅទៀតទៅស្វាយរៀនឯនោះអីអញ្ចឹងបើវត្ថុដល់រលីងហ្នឹងហ៎ណាយោមណោះហើយឥឡូវពីព្រឹកពោមចាក់ពីកបាសហើយដល់ល្ងាចព្រៃខ្លាជំរះពេងហើយទេហើយប្រោចវត្តនេះមិនស្រួលមែនទេញោមណោះស្អែកមុនទៀតមកហើយលោកមានបងបងដល់ទៀតបើនេះស្មាក៏បញ្ជាក់ប្រាប់ថាមនុស្សនៅមានតម្លៃដូចស្មាអញ្ចឹងណាមានតម្លៃញោមញោមរត់ទេដោយសារនៅដកដង្ហើមនឹងទេបើងាប់បាត់ចប់ហើយចប់ហើយហេសុយងាប់បាត់នៅសល់រូបនឹងពងទេសនានេះក៏លែងមើលទៀតខ្លាចខ្មោចលោកនឹងទៀតហ្នឹងហើយញោមប្របាក់អញ្ចឹងញោមញោមអញ្ចឹងដែរអាចារ្យក៏ដែរគេអញ្ជើញណាស់អញ្ជើញណាស់តែនៅរួតតែងាប់គ្នាណាស់ដែលយកខ្មោចអាចារ្យមកធ្វើអាចារ្យទៀតទេណាស់ញោមណាស់អញ្ចឹងបានលោកពិចារណាសេចក្តីវិខុលោកពិចារណាតអោណោះជីវិតពិតគឺអញ្ចឹងនាងមួយដែលត្រូវប្តីវាយក៏ផុសមិញណាក៏មកអញ្ចឹងដែរលោកវិភាណាអាតបៈមួយបាញ់មិញដែលវាយប្រពន្ធក៏ផុសហ្នឹងក៏ថ្ងៃក្រោយក៏មកអញ្ចឹងដែរកូនម្នាក់អង្គុយដាំបាយហ្នឹងណាថ្ងៃក្រោយអញ្ចឹងដែរ
ឃើញណាសេដ្ឋីមេស្រុកមិញហ្នឹងណាដវល់ខ្លាំងណាស់ហើយនឹងសេដ្ឋីនេះត្រៀមម្ដីហ្នឹងណាថ្ងៃក្រោយក៏ស្អុយចឹងដែរងាប់ចឹងដែរក៏យកមហៃចោលចឹងទី3ហ្នឹងណាដែលប្តីយំដែរងាប់ហ្នឹងណាយំសណោះប្តីថ្ងៃក្រោយគាត់ហ្នឹងក៏ងាប់ចឹងដែរដូចគ្នាចឹងដែរហើយអាត្មាអញពំពិចារណាហ្នឹងថ្ងៃក្រោយគេហៅអាត្មាអញដូចខ្មោចហ្នឹងចឹងចឹងគ្មានអីល្អទេត្រឡប់ទៅវត្តវិញបួសបន្តទៀតទៅណាយំណោះណាយំណោះចឹងដល់ទៅពេលទៅដល់វត្តវិញលោកតាំងចិត្តអញបួសបន្តទៀតហើយទៅទៀតឥឡូវទៅទៀតនៅភាគ1ហ្នឹងចប់ហើយនៅភាគ2ចាំមើលរឿងហើយមិនទៀតចាំសុំរងចាំស្ដាប់វគ្គបន្តរឿងរ៉ាវហ្នឹងក៏ចប់ទៅខ្ញុំរឿងរ៉ាវហ្នឹងហើយក៏ក្នុងសិភើមួយក្បាលហ្នឹងបានជាប្រយោជន៍ច្រើនណាស់សម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់ទាំងអស់ហ្នឹងណាខ្ញុំណាហើយដូចអាត្មាបញ្ជាក់ប្រាប់ញោមបើសិនចង់ច្បាស់ទៅរកសិភើហ្នឹងទៅដាក់ថាភិក្ខុបនេចឈ្មោះចំណងជើងចឹងឯងញោមហើយបើខ្ជិលយក memory ទៅប្រាសាទនាងខ្មៅទៅគប់ពីមកមកហើយដាក់មកវគ្គម្ដងមកវគ្គម្ដងចាំស្ដាប់អាត្មាទីនេះអាត្មាប្រាប់រឿងអីខ្លះដឹងហើយមែនទេញោមណោះហ្នឹងហើយចឹងរឿងរ៉ាវនេះបានជាគតិដែលធ្វើឲ្យយើងទាំងអស់គ្នាសិក្សារឿងផងបានជាគតិធម៌ផងមែនទេញោមណោះគិតគតិធម៌មកគិតរឿងយើងរាល់ថ្ងៃនឹងទៀតអោសភាវៈពិតចុងក្រោយត្រូវសັດហែកដូចខ្មោចបរោះម្នាក់មិញចឹងមែនទេញោមណោះរាប់ទាំងអាត្មាសុជាតិតភិក្ខុនឹងផងដែរលោកថាចឹងអញ្ចឹងអាត្មាក៏ដោយញោមក៏ដោយទាំងអស់គ្នាក៏ដោយចុងក្រោយគឺងាប់ទាំងអស់គ្នាអញ្ចឹងមែនទេញោមណោះចឹងរួមគ្នាធ្វើអំពើល្អដើម្បីសាងបុណ្យកុសលបន្តទៀតណាញោមណាសូមអនុមោទនារឿងរ៉ាវនេះក្នុងវគ្គ1ភាគ1ហ្នឹងសន្តការវេលានឹងចប់ប៉ុណ្ណេះនឹងបន្តនៅភាគ2បន្តទៀតណាញោមណាខុសឆ្គងអីយ៉ាងណាសូមពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសដោយក្តីអនុគ្រោះនៃមុននឹងបញ្ចប់សូមលើកបុណ្យកុសលឧទ្ទិសជូនដល់បុព្វការីជនរបស់ម្ចាស់បុណ្យមួយវិញទៀតប្រគេនបុណ្យកុសលប្រគុណម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមទាំងអស់បានសុខចម្រើនសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតាព្រះនិព្វានប្រគុណម្ចាស់អាលោកទាំងអស់ប្រាថ្នាពុទ្ធពរណាសម្បត្តិណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡើយអយ៉ាងសង្ឃពេនៈសមត្តាបធរទេសនារឿងរ៉ាវវិខុបនេចោភាគ1សង្ការវលៀននឹងចប់ដោយបរិបោប៉ុណ្ណេះឯងអេវ៉ាំង